អង្គការសុខភាពពិភពលោកប្រមានពិការាត្បាតនៃមេរោគ COVID-19 បំផ្លាញខ្លួនថ្មីមន្ត្រីបកប្រឆាំងថាសមាជិកចោះចោលជាមួយនឹងគណៈបកកណ្ដាលអំណាចគ្មានឈ្មោះក្នុងបញ្ជីឈរឈ្មោះមេឃុំចៅសង្កាត់ឆ្នាំក្រោយលោកគង់រាជាសន្យា6យុវជនចូលរួមដើម្បីផ្សះផ្សាជាតិមន្ត្រីគណៈបក្សប្រជាជាតិរិះគន់ការតែងតាំងកូនប្រសាលោកឈៀមជីបធ្វើការងារឲ្យឪពុកក្មេករួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាក់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាក់លោកដានីលជាទីមេត្រីអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាក្រានរំលឹកដល់កម្ពុជាឲ្យត្រៀមលក្ខណៈដើម្បីទប់ស្កាត់ការកើនឡើងជាកំហុកជាយថាហេតុនៅមេរោគ COVID-19 បំផ្លាញខ្លួនថ្មីឈ្មោះ Omicron ខណៈដែលកម្ពុជាបានដំណើរការសេដ្ឋកិច្ចប្រទេសឡើងវិញចាប់ប្រធានអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាអ្នកស្រីវិជ្ជបណ្ឌិត Lee Island បញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី27ខែវិច្ឆិកាថាកម្ពុជាគួរតែបារម្ភអំពីវីរុសបំផ្លាញខ្លួនថ្មី Omicron ដែលទើបតែរកឃើញថ្មីៗនេះបើទោះបីជាកម្ពុជាសម្រេចបានអត្រាខ្ពស់នៃការចាក់វ៉ាក់សាំង COVID-19 ក៏ដោយចៅអង្គការសុខភាពពិភពលោកឲ្យដឹងថាករណីវីរុសបំផ្លាញខ្លួនថ្មី B11529 ឈ្មោះ Omicron មានអត្រាឆ្លងលឿនជាងមេរោគមុនៗនិងអាចឆ្លងទៅមនុស្សយ៉ាងងាយនិងឆាប់រហ័សហើយដែលនេះគួរឲ្យព្រួយបារម្ភជាខ្លាំងមេរោគបំផ្លាញថ្មីនេះត្រូវបានគេរកឃើញជាលើកដំបូងនៅលើសំណាក់មួយដែលប្រមូលបានកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021នៅអាហ្វ្រិកខាងត្បូងការឆ្លងនៅអាហ្វ្រិកខាងត្បូងបានកើនឡើងយ៉ាងខ្លាំងក្នុងប៉ុន្មានសប្តាហ៍ថ្មីនេះហេតុនេះរដ្ឋាភិបាលកម្ពុជាត្រូវប្រុងប្រយ័ត្នពីហានិភ័យខ្ពស់ដែលមានរោគអូមីក្រុងបំផ្លាញថ្មីនេះអាចត្រូវបាននាំចូលទៅក្នុងសហគមន៍កម្ពុជាដោយសារតែពិភពលោកមានទំនាក់ទំនងគ្នាទៅវិញទៅមកសេចក្តីប្រកាសព័ត៌មានបន្តថាក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រកំពុងពិនិត្យមើលអត្តពលរបស់វីរុសបំផ្លាញខ្លួនថ្មីនេះទៅលើប្រសិទ្ធភាពរបស់វ៉ាក់សាំងនិងឧបករណ៍ផ្សេងផ្សេងលោកស្រីវិជ្ជបណ្ឌិត Lee Island សង្កត់ធ្ងន់ថាបុគ្គលគ្រប់រូបគួរតែត្រៀមខ្លួនជាប្រចាំចំពោះការកើនឡើងជាកំហុកនៅករណីឆ្លងរាលដាលមេរោគ COVID-19 បំផ្លាញខ្លួនថ្មី Omicron ចាំបន្ថែមពីនេះប្រជាពលរដ្ឋកម្ពុជាត្រូវបន្តអនុវត្តប្រកបដោយប្រសិទ្ធភាពនៅវិធានការសុខភាពសាធារណៈនិងសង្គមវិធានការសំខាន់ទាំងនោះរួមមានពាក់ម៉ាស់ឲ្យបានត្រឹមត្រូវអនាម័យលាងសម្អាតដៃញឹកញាប់រក្សាគម្លាតសុវត្ថិភាពបុគ្គលការកែលម្អខ្យល់ចេញចូលនៃទីធ្លាក្នុងផ្ទះឬទីតាំងការងារឬក៏ទីតាំងប្រកបរបររកស៊ីនិងជៀសវាងទៅកន្លែងណាដែលមានមនុស្សច្រើនជាដើមការចាក់វ៉ាក់សាំង COVID-19 នៅតែមានសារៈសំខាន់ជាពិសេសគឺសម្រាប់ការពារប្រជាពលរដ្ឋដែលងាយរងគ្រោះហើយនឹងមានហានិភ័យខ្ពស់ដូចជាបុគ្គលិកសុខាភិបាលនិងមនុស្សចាស់ជាពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺ COVID-19 គឺបានកើនឡើងដល់ជាង 2,900 នាក់ក្រោយដែលមានអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់ក្នុងនោះគឺ4នាក់មិនបានចាក់វ៉ាក់សាំងក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី26ខែវិច្ឆិការដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងអត់ដឹងថាបានចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington លោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅចិនកាន់តែខ្លាំងឡើងខណៈដែលរដ្ឋាភិបាលរបស់លោកកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើម
តើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចនៅឈរជាបង្អែកការពាររដ្ឋាភិបាលរបស់លោកបានរឹងមាំជារៀងរហូតដែរឬទេ?ចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណលោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាសវិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណជាលោកនាយកជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិឲ្យដឹងថាអតីតសមាជិកក្រុមប្រឹក្សាគណៈបកនេះដែលបានចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ2017នៅពេលនេះអ្នកទាំងនោះភាគច្រើនគឺមិនត្រូវបានគណៈបកកាន់អំណាចដាក់បញ្ចូលទៅក្នុងបញ្ជីឈ្មោះសម្រាប់ការចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2022ខាងមុខនេះទេទោះយ៉ាងណាមន្ត្រីបកកណ្ដាលអំណាចថាគណៈបកនេះនៅមិនទាន់ជ្រើសរើសបេក្ខជនណាម្នាក់ដាក់ចូលក្នុងបញ្ជីនៅឡើយគឺគណៈបកទើបតែចាប់ផ្ដើមសម្លឹងមើលគុណសម្បត្តិរបស់មន្ត្រីមូលដ្ឋានរបស់ខ្លួនចាលោកសេចក្ដីបណ្ឌិតរាជការព័ត៌មាននេះប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិនៅភ្នំពេញនិងតាមខេត្តមួយចំនួនឲ្យដឹងស្រដៀងគ្នាថាគណៈបកប្រជាជនកម្ពុជាមិនបានដាក់បេក្ខភាពអតីតមេឃុំចៅសង្កាត់សមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិដែលបានចុះចូលជាមួយនឹងខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022នោះទេគឺដាក់ត្រឹមតែជាបេក្ខជនបំរុងក្រុមមន្ត្រីគណៈបកប្រឆាំងឲ្យដឹងទៀតថាគណៈបកប្រជាជនកម្ពុជានៅតែផ្ដល់អធិភាពដល់មន្ត្រីចាស់ចាស់របស់ខ្លួននៅលេខរៀងល្អប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញលោកមនផល្លាឲ្យវិទ្យុអស៊ីសេរីដឹងថាអតីតមេឃុំចៅសង្កាត់គណៈបកសង្គ្រោះជាតិដែលបានក្បត់បកក្បត់ឆន្ទៈប្រជាពលរដ្ឋគ្មានអ្នកទទួលបានឈរឈ្មោះជាបេក្ខជនមេឃុំឬចៅសង្កាត់នោះទេលោកថាព័ត៌មានដែលទទួលបាននៅក្នុងចំណោមមន្ត្រីមូលដ្ឋាននិងសកម្មជនគណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញជាង140នាក់ដែលបានចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចដើម្បីរក្សាតំណែងមានភារកិច្ចណាស់ដែលមានឈ្មោះត្រឹមជាបេក្ខភាពសមាជិកក្រុមប្រឹក្សាសង្កាត់ហើយជាប់នៅក្នុងលេខរៀងបាតារាងប៉ុណ្ណោះទូឲ្យឈរជាចៅសង្កាត់ទៀតនោះគឺมันមានឲ្យឈរទេហើយចិត្តហើយខ្ញុំចង់បញ្ជាក់ថាក្រោយដល់ពីជាប់ឆ្នោតនៅក្នុងក្របខ័ណ្ឌគណៈបកអសង្គ្រោះជាតិជាចៅសង្កាត់ជាក្រុមប្រឹក្សាហើយឥឡូវនេះអាណត្តិទី5នេះគឺគណៈបព្វជិបជនគឺមិនបានឲ្យគាត់ឈរជាបេក្ខជនចៅសង្កាត់តទៅទៀតទេគឺឲ្យគាត់ឈរត្រឹមតែលេខប៊ីធ្លាក់ប៊ីជាប់ឬក៏លេខបំរុងបន្តបាទស្រដៀងគ្នានេះដែរអនុប្រធានប្រតិបត្តិគណៈបព្វសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាដែលកំពុងភៀសខ្លួននៅប្រទេសថៃឲ្យដឹងដែរថាមន្ត្រីគណៈបកសង្គ្រោះជាតិមូលដ្ឋានរបស់លោកបានផ្ដល់ដំណឹងមកលោកថាពេលនេះគណៈបកប្រជាជនកម្ពុជានៅខេត្តកំពង់ឆ្នាំងរៀបចំបញ្ជីឈ្មោះដាក់បេក្ខជនសម្រាប់ចូលឈ្មោះប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2022ខាងមុខលោកឲ្យដឹងទៀតថាមេឃុំនិងសមាជិកក្រុមប្រឹក្សាឃុំរបស់គណៈបកសង្គ្រោះជាតិដែលបានចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ2017នោះមិនបានចូលឈ្មោះទៀតទេលោកបន្តថាអតីតមន្ត្រីគណៈបកសង្គ្រោះជាតិតិចតួចប៉ុណ្ណោះបានជាប់នៅក្នុងបញ្ជីឈ្មោះបំរុងយើងឃើញជាក់ស្ដែងមិនមែនទឹកតែណាត់នេះទេពីណាត់មុនមកក៏មានបងប្អូនយើងដែលបានទៅចូលរួមជាមួយគណៈបកជនដែរហើយគេធ្វើរបៀបនេះដូចគ្នាបាទអញ្ចឹងសូមឲ្យបងប្អូនយើងមេត្តាសាចម្ពោះរឿងមមដើម្បីពិភពតៃជូនប្រជាប្រដ្ឋយើងទឹកប្រសើរបាទការលើកឡើងរបស់មន្ត្រីគណៈបកប្រឆាំងបែបនេះគណៈរដ្ឋាភិបាលបានកំណត់ការបរិច្ឆេទនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដោយកំណត់យកថ្ងៃទី5ខែមិថុនាឆ្នាំ2022តទៅរឿងនេះ
វិទ្យុអសីសរីបានព្យាយាមសុំការបំភ្លឺពីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនដែលបានចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាប៉ុន្តែពួកគេសុំមិនធ្វើអត្ថាធិប្បាយនោះទេចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាគណៈបករបស់លោកមិនទាន់បញ្ជូនឈ្មោះបេក្ខជនចូលឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022នៅឡើយទេលោកបញ្ជាក់ថាការសម្រេចបញ្ជូនឈ្មោះអាចនឹងត្រូវធ្វើឡើងនៅដើមឆ្នាំ2022ខាងមុខអ្នកនាំពាក្យគណៈបករូបនេះប្រាប់ថាពេលនេះគណៈបកត្រឹមតែសម្លឹងមើលសមាជិកមូលដ្ឋានរបស់ខ្លួនថាអ្នកណាមានគុណសម្បត្តិគ្រប់គ្រាន់ដើម្បីអាចទទួលបានការគាំទ្រពីពលរដ្ឋនៅក្នុងការឈរឈ្មោះបោះឆ្នោតមិនដឹងថាអត់មានឈ្មោះបោះគេមិនទាន់រើសឈ្មោះផងទាំងអ្នកសមាជិកគណៈបកប្រជាជនពីមុនមកហើយអ្នកគណៈបកប្រជាជនថ្មីទៅចូលក្រោយនឹងមិនទាន់មានបានជ្រើសរើសមុខសញ្ញានឹងផងមិនដឹងថានេះអត់នោះមានទោះយ៉ាងណាអ្នកវិភាគនយោបាយលោកកឹមសុខសង្កេតឃើញថាគណៈបកប្រជាជនកម្ពុជាកំរយកមនុស្សក្បត់បកមកប្រើប្រាស់ណាស់លោកថាគណៈបកនេះប្រើប្រាស់អ្នកទាំងនោះតែរយៈពេលខ្លីហើយបោះបង់ចោលគេឲ្យរស់តាមរយៈពេលខ្លីទេទីបំផុតទៅគឺគេបំបែកបានសម្រេចហើយគេកំទេចឬក៏បំផ្លាញចោលតែម្ដងអត់មានរក្សាទុកនៅក្នុងតំណែងដែលគេសន្យាពីដំបូងនោះទេដូច្នេះអ្នកដែលដើរនៅក្នុងក្រឡារបស់គណៈបកប្រជាជនកម្ពុជានិងលោកហ៊ុនសែនទាំងឡាយគួរតែចេះមេរៀនហ្នឹងហើយតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017និងរំលាយកៅអីគណៈបកនេះនៅសភាចំនួន55អាសនៈនិងសមាជិកក្រុមប្រឹក្សាទូទាំងប្រទេសចំនួន507នាក់ដោយចោទថាប្រធានគណៈបកនេះគឺលោកកឹមសុខាក្បត់ជាតិលោកហ៊ុនសែនប្រកាសថាបើសមាជិកក្រុមប្រឹក្សាគណៈបកនេះចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាពួកគេនៅតែរក្សាបានមុខតំណែងនិងតួនាទីរបស់ខ្លួនដដែលលោកសុកអេសានអះអាងថាមន្ត្រីមូលដ្ឋានគណៈបកសង្គ្រោះជាតិជាង 2,600 នាក់បានចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាប៉ុន្តែគណៈបកប្រឆាំងថាអ្នកដែលចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាភាគច្រើនជាសកម្មជនប៉ុណ្ណោះហើយសមាជិកក្រុមប្រឹក្សាគណៈបកនេះតិចតួចណាស់ដែលបានចុះចូលជាមួយនឹងគណៈបកកាន់អំណាចខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងការបោះឆ្នោតនេះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបឲ្យដឹងថាបរិវត្តបានទទួលឈ្មោះបោះឆ្នោតថ្មីមានចំនួនជាង420,000នាក់សម្រាប់រយៈពេល43ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021គិតត្រឹមថ្ងៃទី26ខែវិច្ឆិកាជាសេចក្តីប្រកាសព័ត៌មានរបស់កោជបនៅថ្ងៃទី27ខែវិច្ឆិកាឲ្យដឹងថាក្នុងរយៈពេល43ថ្ងៃនេះកោជបក៏បានរုပ်ឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីបោះឆ្នោតទរប់មានចំនួនជាង200,000នាក់អ្នកដែលបានកែតម្រូវទិន្នន័យមានជាង170,000នាក់និងអ្នកដែលបានផ្ទេរទីលំនៅមានជាង130,000នាក់ជាកោជបក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនៅតាមការិយាល័យចុះឈ្មោះបោះឆ្នោតដែលបច្ចុប្បន្នមានទីតាំងនៅតាមសាលាឃុំសង្កាត់ក្នុងបញ្ជីបោះឆ្នោតចុងក្រោយចាប្រសិនបើមានកំហុសឆ្គងសម័យខ្លួនត្រូវស្នើសុំកែតម្រូវតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលនឹងត្រូវប្រើក្នុងពេលបោះឆ្នោតកោជបប៉ាន់ប្រមាណថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021មានចំនួនជាង 1,600,000 នាក់ក៏ប៉ុន្តែបរិវត្តដែលគ្រប់អាយុនិងមានសិទ្ធិបោះឆ្នោតបានទៅចុះឈ្មោះបោះឆ្នោតចំនួនជាង 420,000 នាក់ចាចំណាយការិយាល័យបោះឆ្នោតវិញគឺមានចំនួនជាង 23,000 ការិយាល័យក្រុមអង្គការសង្គមស៊ីវិលអំពាវនាវឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាបើទោះបីជានៅមិនទាន់មានគណៈបកនយោបាយណាដែលខ្លួនពេញចិត្តក៏ដោយពីព្រោះថាការចុះឈ្មោះនេះនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី30ខែវិច្ឆិកាខាងមុខកាលលោកនាយកទីមេត្រីគណៈបកភ្លើងទៀនបានរៀបចំសមាជបកកាលពីថ្ងៃសៅរ៍ម្សិលមិញដោយដាក់ចេញនូវយុទ្ធសាស្ត្រផ្សះផ្សាជាតិនិងបញ្ចូលអតីតអ្នកជាប់ឃុំនយោបាយឲ្យក្លាយជាសមាជិកគណៈកម្មការនយោបាយចាអ្នកខ្លំមើលថាគណៈបកនេះអាចនឹងទទួលបានការគ្រប់គ្រងច្រើនហើយអាចឈ្នះអាសនៈខ្លះប៉ុន្តែមិនមែនជាដៃគូប្រកួតជាមួយនឹងគណៈបកកាន់អំណាចនោះទេចាលោកជុនសមៀនរាយការណ៍ព័ត៌មាននេះក
គណៈបកភ្លើងទៀនបានកែប្រែសមាជិកភាពឋានៈដឹកនាំគណៈបកឲ្យមានអាណត្តិដឹកនាំរយៈពេល5ឆ្នាំដាក់ចេញយុទ្ធសាស្ត្រដើម្បីធ្វើការងារផ្សះផ្សាជាតិនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញគណៈបកនេះជឿជាក់ថាតាមរយៈសមាជលើកនេះពលរដ្ឋនឹងចូលរួមជាមួយគណៈបកភ្លើងទៀនកាន់តែច្រើនឡើងថែមទៀតអនុប្រធានទី1នឹងជាអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកថាច់សេដ្ឋាឲ្យដឹងថាអង្គសមាជបានបញ្ចូលអតីតអ្នកជាប់ឃុំនយោបាយឲ្យក្លាយជាសមាជិកគណៈកម្មការនយោបាយរបស់គណៈបកដូចជាអតីតសមាជិកព្រឹទ្ធសភាលោកហុងសុខួរសកម្មជនគណៈបកប្រឆាំងលោកម៉ៃហុងស្រៀងលោកគៀវិសាលនិងយុវជនគុងរាជាជាដើមលោកថាច់សេដ្ឋាបន្តថាសមាជិកថ្មីទាំងនេះសុទ្ធសឹងតែជាអ្នកតស៊ូមតិទាមទារឲ្យកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សគាត់នឹងបាក់អពីចំហគណៈបកភ្លើងទៀនថាគឺជាគណៈបកមួយដែលមិនផ្លាស់ប្ដូរចំហរក្សាចំហដើមតាំងពីការបង្កើតគណៈបកមកឆ្នាំ1995រហូតមកអញ្ចឹងគាត់ឃើញអញ្ចឹងគាត់មានក្តីសង្ឃឹមជឿជាក់ថានឹងអាចជួយដល់ប្រទេសកម្ពុជាបានជួយដល់ប្រជាជនខ្មែរបានសមាជិករបស់គណៈបកភ្លើងទៀនធ្វើឡើងនៅសន្តាគារសាន់វេនៅថ្ងៃទី27វិច្ឆិកាដោយមានការចូលរួមពីសមាជិកជាង60នាក់ដែលជាតំណាងប្រចាំខេត្តរាជធានីអ្នកតំណាងបកនៅក្រៅប្រទេសតំណាងចលនាស្ត្រីនិងយុវជនជាដើមសមាជនោះក៏មានតំណាងស្ថានទូតសហភាពអឺរ៉ុបចូលរួមឃ្លាំមើលដែរថ្លែងក្នុងអង្គសមាជលោកថៃសិដ្ឋាបញ្ញាថាគណៈបកភ្លើងទៀននឹងចាប់ផ្ដើមធ្វើសកម្មភាពនយោបាយឲ្យខ្លាំងក្លាឡើងវិញដើម្បីឈ្មោះទៅរកការបោះឆ្នោតនាពេលខាងមុខលោកអះអាងថាគណៈបកភ្លើងទៀនគឺជាក្តីសង្ឃឹមចុងក្រោយតែមួយគត់របស់ពលរដ្ឋដែលមានបំណងចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីស្របតាមរដ្ឋធម្មនុញ្ញតំណាងចលនាយុវជនគណៈបកភ្លើងទៀននឹងជាអតីតអ្នកជាប់ឃុំចំនួន2លើកលោកគុងរាជាអំពាវនាវដល់យុវជនគ្រប់និន្នាការនយោបាយឲ្យចូលរួមជាមួយគណៈបកភ្លើងទៀនដើម្បីរួមគ្នាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកសន្យាថាគណៈបកភ្លើងទៀននឹងជួយពង្រឹងសមត្ថភាពដល់យុវជននិងផ្តល់ឱកាសដល់យុវជនទាំងនោះឲ្យបានបញ្ចេញសមត្ថភាពគ្រប់គ្នាគណៈបកភ្លើងទៀនថ្ងៃនេះអំពាវនាវឲ្យយុវជនដែលមានសមត្ថភាពទាំងអស់ចូលរួមជាមួយនឹងគណៈបកភ្លើងទៀនដើម្បីរុញនាមកម្ពុជាឲ្យទៅមុខជាពិសេសជំរុញការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាតកតងទៅនឹងរឿងនេះវត្តជូអេស៊ីសរៃមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី27វិច្ឆិកាតែយ៉ាងណាលោកធ្លាប់បញ្ជាក់ថាគណៈបកដែលមានឈ្មោះក្នុងបញ្ជីក្រសួងមហាផ្ទៃអាចធ្វើសកម្មភាពស្របច្បាប់ដោយសេរីនៅកម្ពុជាបានហើយគណៈបកកណ្ដាលអំណាចមិនបារម្ភពីគណៈបកផ្សេងទីជុំវិញការប្រកាសធ្វើសកម្មភាពឡើងវិញរបស់គណៈបកភ្លើងទៀននេះអ្នកសង្កេតការយល់ថាគណៈបកភ្លើងទៀនបានបង្ហាញភាពលិចត្រដែតឡើងវិញនិងទទួលបានសន្ទុះគាំទ្រយ៉ាងលឿនពីអតីតសកម្មជនគណៈបកប្រឆាំងនិងពលរដ្ឋដោយសារតែប្រជាប្រិយភាពរបស់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតយល់ថាទោះបីជាលោកសំរងស៊ីមិនហ៊ានប្រកាសជាចំហក្នុងការជួយគាំទ្រគណៈបកភ្លើងទៀនជាផ្លូវការក៏ដោយក៏ពលរដ្ឋអាចដឹងនឹងជឿជាក់ទៅលើមន្ត្រីមួយចំនួនដែលស្និទ្ធនឹងលោកសំរងស៊ីបានដែរលោកវ៉ុនចាន់ឡូតបន្តថាវត្តមានរបស់អតីតអ្នកនយោបាយជាប់ឃុំក្នុងគណៈបកភ្លើងទៀននេះនឹងជួយសម្រួលដល់ស្ថានភាពកម្ពុជាឲ្យមានភាពប្រសើរឡើងវិញខ្លះហើយបកនេះនឹងក្លាយជាលំនឹងនឹងជាកន្លែងប្រមូលផ្ដុំស្របច្បាប់សម្រាប់អតីតអ្នកស្មោះស្ម័គ្រនឹងគណៈបកប្រឆាំងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់2022នេះ2023ជ្រើសរើសសភាដូចជាការចាប់ផ្ដើមនៃអង្គសាធិ៍ថ្មីអញ្ចឹងដោយសារតែគណៈបព្វជិជនបានយកដៃកូវាសនៅអង្គគូបច្ច័យរបស់ខ្លួនដែលអ្នកលេងជាមួយខ្លួនគឺលោកសំស៊ីនិងលោកគុំសខាហើយបិទមិនអោយចូលលេងតែម្ដងហើយយកអ្នកថ្មីមកអោយលេងក្នុងរង្វង់នៃក្តារចាស់គណៈបព្វភ្លើងទៀនមានឈ្មោះដើមមកពីគណៈបព្វជាតិខ្មែរត្រូវបានបង្កើតឡើងដោយលោកសំរងស៊ីកាលពីឆ្នាំ1995ក្រោយមករដ្ឋាភិបាលបានកែប្រែច្បាប់ចាប់បង្ខំឲ្យគណៈបកនេះប្ដូរឈ្មោះជាគណៈបកសំរងស៊ីកាលពីឆ្នាំ1998ហើយកាលពីឆ្នាំ2017រដ្ឋាភិបាលបានកែប្រែច្បាប់គណៈបកនយោបាយម្ដងទៀតដែលបង្ខំឲ្យគណៈបកនេះសម្រាប់ប្ដូរឈ្មោះទៅតាមរូបសញ្ញាគឺគណៈបកភ្លើងទៀនរហូតដល់សពថ្ងៃគណៈបកនេះក៏កំពុងបង្ខំចិត្តម្ដងទៀតក្នុងការរើទីស្នាក់ការខ្លួនចេញពីអគារគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រេលឺខណ្ឌមានជ័យដែរព្រោះតុលាការដែលស្ថិតក្រោមឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាច
បានរឹបអូសស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីលក់ឡៃឡុងយកលុយទៅឲ្យមេដឹកនាំគណៈបកកាន់អំណាចលោកថៃសិដ្ឋាប្រាប់ថាទីស្នាក់ការគណៈបកភ្លើងទៀនបណ្ដោះអាសន្នគឺនៅផ្ទះរបស់ប្រធានគណៈបកលោកទៀវវ៉ាន់ណុលដែលស្ថិតនៅក្នុងខណ្ឌច្បារអំពៅខ្ញុំយុនសាមៀនវត្តឈូអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបានលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រីការគ្រប់សិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋនិងការចូលរួមក្នុងសកម្មភាពនយោបាយដោយស្មើភាពគ្នាគឺជាប្រធានបទមួយដ៏សំខាន់ក្នុងចំណោមប្រធានបទផ្សេងៗទៀតដែលគេបានលើកមកជជែកនៅក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ឹមអស់រយៈពេល2ថ្ងៃកាលពីថ្ងៃទី25និងទី26ខែវិច្ឆិកាចាកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនេះក្រុមអ្នកវិភាគអះអាងថាសហភាពអឺរ៉ុបនឹងមិនបន្ធូរដៃឲ្យកម្ពុជាដែលកំពុងដឹកនាំប្រទេសបែបជាសេះលែងដៃតទៅទៀតឡើយពួកគេថាអឺរ៉ុបនឹងដាក់ទណ្ឌកម្មបន្ថែមទៀតបើសិនជាមេដឹកនាំកម្ពុជាមិនងាកមកការគោរពសេចក្តីសម្រេចរួមនៅក្នុងកិច្ចប្រជុំអាស៊ឹមតែនោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាករាយាជុំវិញព័ត៌មាននេះក្រុមនៃវិភាគសង្ឃឹមថារដ្ឋាភិបាលកម្ពុជាលហ៊ុនសែននឹងបន្តបន្ថយស្ថានភាពនយោបាយខ្លះនៅក្រៅពីបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះដើម្បីទាញយកផលប្រយោជន៍សេដ្ឋកិច្ចនិងនយោបាយពីសហភាពអឺរ៉ុបអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីសម្ដែងសុតិធិនិយមថារដ្ឋាភិបាលនឹងផ្លាស់ប្តូរអិរិយាបថដឹកនាំខ្លះដោយនឹងមិនទោទុនទៅរកចិនខ្លាំងដូចមុននោះទេដើម្បីស្ដារមុខមាត់របស់ខ្លួនផងនិងដើម្បីបញ្ជាទណ្ឌកម្មពីសហភាពអឺរ៉ុបនិងអាមេរិកផងលោកប្រធានសេនស៊ូរីបានຖາມថាបើសិនជារដ្ឋាភិបាលនៅតែរឹងទប់ទឹងទៀតនោះរដ្ឋាភិបាលនឹងមិនកិច្ចផុតពីតន្តកម្មបន្ថែមពីសហភាពអឺរ៉ុបនិងអាមេរិកឡើយខ្ញុំគិតថាតិចឬច្រើនដំណាក់កាលនេះក៏ជាមានការអនុវត្តទៅតាមសេចក្តីថ្លែងការណ៍រួមនោះហើយក៏ប៉ុន្តែកម្រិតប៉ុណ្ណានោះយើងមិនទាន់ដឹងទេប៉ុន្តែខ្ញុំមានសុតិធិនិយមថារដ្ឋាភិបាលនឹងពិចារណានៅក្នុងការយកសេចក្តីថ្លែងការណ៍រួម3ចំណុចនេះយកមកដើម្បីជាគោលយ៉ាងហោចណាស់ក៏រដ្ឋាភិបាលមានហេតុផលនៅក្នុងការយកសេចក្តីថ្លែងការណ៍នេះយកមកដើម្បីបន្ធូរបន្ថយស្ថានភាពនយោបាយកម្ពុជាដែរប្រហែលជាលើកមុនរលេះអីដើម្បីបន្ធូរបន្ថយបានលើកនេះមានហើយមានសេចក្តីថ្លែងការណ៍រួមជាគោលនេះយើងអាចបង្ហាញទៅមតិជាតិនិងអន្តរជាតិថាយោងតាមសេចក្តីថ្លែងការណ៍រួមនៃការប្រជុំអាស៊ឹមលើកទី13រដ្ឋាភិបាលបាននឹងត្រៀមនៅក្នុងការកែសម្រួលនៅក្នុងការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យអីខ្ញុំគិតថាវាជាសញ្ញាណមួយដែលល្អបាទការលើកឡើងរបស់នាយវិភាគនេះនៅក្រៅពេលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបបានបញ្ចប់កាលពីថ្ងៃទី26វិច្ឆិកាកិច្ចប្រជុំតាមអនឡាញរយៈពេល2ថ្ងៃគឺថ្ងៃទី25និងថ្ងៃទី26បានប្រកាសលទ្ធផលដោយចេញសេចក្តីថ្លែងការណ៍រួម3សំខាន់គឺទី1សេចក្តីថ្លែងការណ៍ប្រធានអង្គប្រជុំអាស៊ីអឺរ៉ុបលើកទី13ទី2សេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញស្តីពីការស្តារសង្គមសេដ្ឋកិច្ចឡើងវិញក្រោយពីជំងឺកូវីដ -19 និងទី3ឯកសារសកម្មភាពអនាគតស្តីពីការតភ្ជាប់អាស៊ីអឺរ៉ុបជាដើមលើសពីនេះក្រុមមេដឹកនាំអាស៊ីអឺរ៉ុបក៏បានគូសបញ្ជាក់ពីទូនាទីដ៏សំខាន់របស់ប្រព័ន្ធអង្គការសហប្រជាជាតិអង្គការអន្តរជាតិនិងអង្គការតំបន់ផ្សេងៗទៀតក្នុងការរក្សាសន្តិភាពនិងសន្តិសុខសកលជំរុញការអភិវឌ្ឍប្រកបដោយចីរភាពនិងត្រូវប្រកាន់ភ្ជាប់នូវសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋក្រុមមេដឹកនាំទាំងនេះបានបញ្ញាចិត្តធ្វើការរួមគ្នាដើម្បីសន្តិភាពនិងសន្តិសុខការអភិវឌ្ឍប្រកបដោយចីរភាពដោយផ្អែកលើការគោរពច្បាប់អន្តរជាតិក្នុងនោះរួមទាំងការលើកកម្ពស់និងការការពារសិទ្ធិមនុស្សអនុលោមតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សទាក់ទងនឹងបញ្ហានេះនិព្វិភាពនយោបាយដែលកំពុងតែនៅប្រទេសខ្លួននៅក្រៅប្រទេស
លោកកឹមសុខមានប្រសាសន៍កាលពីថ្ងៃទី26វិច្ឆិកាថាទោះបីជាសេចក្តីសម្រេចនេះមិនសំដៅចំប្រទេសណាមួយក្តីតែការលើកឡើងនេះត្រូវនឹងស្ថានភាពកម្ពុជាជាងគេដែលកំពុងតែបំផ្លាញប្រជាធិបតេយ្យលោកអង្គការសហភាពអឺរ៉ុបនឹងមានចំណាត់ការបន្តទៀតដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលលហ៊ុនសែនដោយដល់អឺរ៉ុបនិងសហរដ្ឋអាមេរិករួមទាំងអាស៊ានបានដាក់ទណ្ឌកម្មលើប្រទេសមីយ៉ាន់ម៉ាឬភូមាដែលគេមិនអនុញ្ញាតឲ្យមេដឹកនាំយោធាមានអង្លាំងចូលរួមក្នុងកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះជាដើមទណ្ឌកម្មនៅតែមានជាបន្តបន្តទៀតយើងពិនិត្យមើលថាហេតុអ្វីបានថាទណ្ឌកម្មនៅទីមួយពីព្រោះលក្ខខណ្ឌ GSP ក៏កាន់តែធ្ងន់លក្ខខណ្ឌ EBA ក៏នៅតែដដែលក៏ប៉ុន្តែថែមទំនន់សារនយោបាយនៅចំពោះលោកហ៊ុនសែនដោយប្រធានអឺរ៉ុបទៀតជាមិនផុតទេទណ្ឌកម្មប្រសិនបើលោកហ៊ុនសែនមិនព្រមវិលទៅកាន់ការស្ដារលក្ខខណ្ឌណាមួយក្នុងផ្ទៃក្នុងជាតិកម្ពុជាហើយនៅតែស្រែកប្រកាសពឹងរកចិនដើម្បីការពារអំណាចរបស់គាត់វាគ្មានមូលហេតុអីតែត្រូវធ្វើជាសត្រូវជាមួយនឹងបណ្ដាប្រទេសលោកសេរីតែទីផ្ដល់នៅប្រយោជន៍យ៉ាងធំធេងទាំងសេដ្ឋកិច្ចពាណិជ្ជកម្មនិងជំនួយអត់សំដងទៅដល់ប្រទេសកម្ពុជានិងជាប្រយោជន៍ដ៏ធំធេងរបស់ប្រជាពលរដ្ឋខ្មែរនោះទេបន្ថែមពីនេះប្រធានក្រុមប្រឹក្សាអឺរ៉ុបលោកសាលមីសែលបានថ្លែងថាទោះបីជាទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបត្រូវចូលរួមដោះស្រាយនឹងស្ដារសេដ្ឋកិច្ចពាណិជ្ជកម្មរួមគ្នាក្រោយពីវិបត្តិជំងឺ COVID-19 និងការចូលរួមប្រយុទ្ធប្រឆាំងការប្រែប្រួលអាកាសធាតុការគ្រប់គ្រងប្រព័ន្ធជីវៈចម្រុះក្តីក៏ប៉ុន្តែសហភាពអឺរ៉ុបនៅតាមប្រកាសចំហយ៉ាងមុតមមដដែលពីគោលការណ៍សេរីភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបបង្កើតឡើងកាលពីឆ្នាំ1996ដើម្បីបង្កើនវេទិកាសន្តិភាពគ្នានិងកិច្ចសហប្រតិបត្តិការរវាងទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ឹមនេះគេធ្វើឡើងរយៈពេល2ឆ្នាំម្ដងគឺម្ដងគេរៀបចំឡើងនៅលើទឹកដីអឺរ៉ុបម្ដងនៅអាស៊ីដល់ឆ្នាំ2021នេះត្រូវបានកម្ពុជាមានឱកាសធ្វើជាប្រធានបដូវវេនដឹកនាំកិច្ចប្រជុំនេះទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកវិភាគជាកោថានៅពេលខាងមុខបើសិនជារដ្ឋាភិបាលកម្ពុជាមិនអនុវត្តសេចក្តីសម្រេចរបស់កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឲ្យបានពេញលេញទៅនោះរដ្ឋាភិបាលកម្ពុជាជៀសមិនផុតពីទណ្ឌកម្មរបស់សហភាពអឺរ៉ុបនិងអាមេរិកដោយដែលប្រទេសលោកសេរីទាំងនេះធ្លាប់បានដាក់មកលើរដ្ឋាភិបាលកន្លងមកនោះទេសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធចំនួន 20% ពីកម្ពុជារីឯសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើមន្ត្រីកក្រក្រនៅក្បែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តបន្ទាប់ដោយបង្កកទ្រព្យសម្បត្តិនិងហាមមិនឲ្យមន្ត្រីទាំងនោះជន់ទឹកដីសហរដ្ឋអាមេរិកជាដើមខ្ញុំធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីកិច្ចប្រជុំកម្ពុជាថ្នាក់ដឹកនាំវ័យក្មេងនៃមូនិធិអាស៊ីអឺរ៉ុបលើកទី4បានសម្រេចអនុម័តទឹកដីថ្លែងការយុវជនចាក់កិច្ចប្រជុំកម្ពុជាលើកទី4នេះមានរយៈពេល5ថ្ងៃបានផ្ដោតសំខាន់លើគោលដៅអភិវឌ្ឍប្រកបដោយចីរភាពហៅកាត់ថា SDG របស់អង្គការសហប្រជាជាតិចំនួន4រួមមានបញ្ហាសុខភាពនិងសុខុមាលភាពមាំមួនការអប់រំប្រកបដោយគុណភាពការងារសមរម្យនិងកំណើនសេដ្ឋកិច្ចនិងសកម្មភាពបរិស្ថានជាជាមួយគ្នានេះដែរក្រុមការងារអន្តរក្រសួងនិងស្ថាប័នពាក់ព័ន្ធដែលរៀបចំកិច្ចប្រជុំនេះក៏បានរៀបចំកម្មវិធីដាំដើមឈើសាមគ្គីយុវជនអាស៊ីអឺរ៉ុបនៅតំបន់អង្គរខេត្តសៀមរាបដើម្បីជាការគាំទ្រដល់សកម្មភាពបរិស្ថានកិច្ចប្រជុំលើកនេះមានរយៈពេល5ថ្ងៃគឺចាប់ផ្ដើមនៅថ្ងៃទី22ដល់ថ្ងៃទី26ខែវិច្ឆិកាហើយមានយុវជនចូលរួមប្រមាណជា200នាក់មកពី51ប្រទេសក្នុងនោះយុវជនរបស់កម្ពុជាមានចំនួន30រូបបាទវិភាគចូលនៅនឹងជាទីមេត្រីលោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងខណៈដែលរដ្ឋាភិបាលរបស់លោកកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមរដ្ឋាភិបាលលោកហ៊ុនសែនតែងបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់រដ្ឋាភិបាលរបស់លោកឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស
ក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចនៅឈរជាបង្អែកការពារលោកហ៊ុនសែនបានរឹងមាំជារៀងរហូតដែរឬទេ?ជាប្រធានាធិបតី Washington លោកជុនច័ន្ទបុតសូមជូនបទវិភាគអំពីរឿងនេះដូចតទៅ។សម្ពាធថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលហ៊ុនសែនបានបំផ្លាញចោលនៅក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើគន្លងមួយឆ្ពោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រាកដលោកហ៊ុនសែនបានរំលាយចោលគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានឥទ្ធិពលបំផុតអាចតទល់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លើអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកឥតស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពអឺរ៉ុបបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែចាត់វិធានការជាហោហែដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះចំណាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនតែម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់កាន់អំណាចកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលទាហានប៉ូលីស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានកេរ្តិ៍ឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កកទ្រព្យសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដទៃទៀតនៅលើពិភពលោកនិងមិនមានសិទ្ធិចូលមកជន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានបំណងបង្ខំឲ្យរបបលោកហ៊ុនសែនស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈរលើគោលការណ៍អព្យាក្រឹតចំពោះគោលនយោបាយការបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទណ្ឌកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេកន្ទ្រាញរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលដែលសម្ពាធនឹងទណ្ឌកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែនលោកហ៊ុនសែនក៏កាន់តែស្រវាសទិញរត់ទៅពឹងចិនឲ្យជួយរឿងរត់ទៅពឹងចិនឲ្យជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញលោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទេសចរចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិនពីសង្គមគ្រប់ជំនួបជាមួយចិននិងអន្តះអន្តែងបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំបូងបង្អស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាគតិចណាស់ដែលចិនបានច្រានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនិងការទូតគេឃើញចិនចេញមុខគាំទ្ររបបលោកហ៊ុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលោកហ៊ុនសែនទប់ទល់នឹងទណ្ឌកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រៅនេះហើយទើបគេឃើញលោកហ៊ុនសែនតែងតែទៅត្រកទៅរកចិនពេលខ្លះទៅទាំងបញ្ច្រាស់ទឹះនិងតែងតែសម្ដែងឲ្យគេឯងឃើញថាចិនគឺជាបង្អែករឹងមាំតែមួយគត់ដែលអាចការពាររបបលោកបានក្រៅតែពីបង្ហាញភាពលំអៀងអួតសរសើរលួងលោមយកចិត្តចិនគេសង្កេតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្គើនឹងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុកបុកម្នេញគៀបសង្កត់លើក្រុមប្រជាឆាំងនិងសកម្មជនដែលឈឺឆ្អាលបញ្ហាសង្គមនៅពេលមានការរិះគន់ឬសម្ពាធពីលោកខាងលិចម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពាធលើលោកកាន់តែខ្លាំងលោកនឹងរុញក្រុមប្រជាឆាំងឲ្យកាន់រលាយកាន់តែឆាប់ជាការពិតណាស់បើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្គឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចស្ថិតនៅក្នុងស្ថានភាពរឹងមាំដើម្បីឈរជាបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនឹងទៅថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះក្នុងរយៈពេលជាង40ឆ្នាំចុងក្រោយនេះចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយោធានិងបច្ចេកទេស
ការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយនិងគ្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេដឹកនាំជាមនុស្សផ្ដាច់ការប្រព្រឹត្តអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបង្អែករបស់មេដឹកនាំផ្ដាច់ការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុគស្មាញជាច្រើនដែលអាចរារាំងមហាអំណាចថ្មីមួយនេះមិនឲ្យសម្រេចមហិច្ឆតាលឿនរហ័សរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអស់ពេលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's Rise ឬអវសាននៃការរះឡើងរបស់ចិនចេញផ្សាយដោយទស្សនវដ្ដីមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិ២រូបគឺលោក Michael Buckley និង Hal Brand បានវាយតម្លៃថាក្រុងប៉េកាំងកំពុងអស់ពេលឈោងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរក៏សម្គាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរុញខ្លួនឯងយ៉ាងគំហុកបែបនេះក៏ដោយសារតែចិនជិតអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយហើយក្រុងប៉េកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពីភាពភ័យស្រួយធ្ងន់ធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលាក់កំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមិនមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះកំណើនសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តនឹងការស្វាគមន៍របស់ពិភពលោកដែលជាកត្តារួមចំណែកទាញឲ្យចិនដើរយឺតលោក Michael Buckley និងលោក Hal Brand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទន្លេចំនួនពាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលថាមពលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបាត់បង់ដីស្រែចម្ការដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលនាំចូលផលិតផលកសិកម្មច្រើនជាងគេបង្អស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបាត់បង់ធនធានមនុស្សដែលជាកម្លាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់នឹងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនិងបង្កើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្តាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសហគ្រាសឯកជនមិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគ្រាសគ្រប់គ្រងដោយរដ្ឋទទួលបានប្រមាណ 80% នៃកម្ចីនិងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបែបផ្តាច់ការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់នឹងការគ្រប់គ្រងរបស់ពិភពលោកជាក់ស្ដែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភាគច្រើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញសន្និដ្ឋានថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធំធំចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាស្ត្រទាំងពីសំណាក់ក្រុមប្រទេសនៅក្នុងតំបន់ដែលកំពុងមានចំនួនជាមួយចិននៅសមុទ្រចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងផ្សេងទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់និយាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួនដូច្នេះទើបគេមើលឃើញថាមានការបង្កើតឡើងនៅក្រុមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo Pacific ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយទើបពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនធ្លាប់ប្រកាសជាច្រើនលើកច្រើនសារថានឹងប្រើកម្លាំងទ័ពដើម្បីវាយយកកោះនេះប្រសិនបើកោះតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យផ្ដាច់ចេញពីចិនប្រសិនបើចិនកំពុងមានបញ្ហាស្មុគស្មាញជាច្រើនដោយការអះអាងរបស់អ្នកជំនាញមែននោះចិនប្រហែលជាពិបាកធ្វើជាបង្អែករឿងមួយរបស់មេដឹកនាំផ្ដាច់ការដែលមិនគោរពសិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំៗដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរ
មែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរលើរបបលោកហ៊ុនសែននៅឡើយទេសហភាពអឺរ៉ុបទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម 20% នេះក៏បានធ្វើឲ្យរបបលោកហ៊ុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្លេះលោកហ៊ុនសែនមិនរត់ទៅពឹងចិនឲ្យជួយបើកចំហទីផ្សារសម្រាប់ទំនិញកម្ពុជានោះឡើយជាការពិតណាស់ប្រសិនបើលោកហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនកំទេចគណៈបកប្រឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេកម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកគ្រួសាររបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហែលជាគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាបតដោយស្ដារប្រជាធិបតេយ្យរស់ឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទុកបុកម្នេញក្រុមប្រឆាំងឈប់ធ្វើបាបអ្នកឈឺឆ្អាលបញ្ហាសង្គមនោះកម្ពុជាអាចទទួលបានអ្វីអ្វីដែលបាត់បង់មកវិញទាំងអស់ហើយលោកហ៊ុនសែននិងមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលទណ្ឌកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែអេរីយ៉ាបតធ្វើកំណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រាកដលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមធ្យោបាយល្អបំផុតគឺត្រូវកំទេចក្រុមប្រឆាំងដើម្បីបន្តកាន់អំណាចដូច្នេះហើយបានជាមានការសន្និដ្ឋានថាអ្វីៗដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគត់គឺដើម្បីការពារអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោកយ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្ដាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលនៅមានជីវិតបណ្ឌិតកែមលីបានលើកឡើងថាអំណាចដែលឋិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបើលោកហ៊ុនសែននៅតែបន្តដឹកនាំបែបផ្ដាច់ការរបបរបស់លោកក៏នឹងបន្តទទួលរងទណ្ឌកម្មពីប្រទេសប្រជាធិបតេយ្យធំធំហើយទណ្ឌកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសចិនដែលលោកហ៊ុនសែនតែងរត់ទៅពឹងជាបង្អែកនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ចីដង្ហើមដកបានគ្រប់តែពេលនោះដែរព្រោះថាចិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដោខ្យល់រួចហើយដែរខ្ញុំជុនច័ន្ទបុត្រ VTU Asia Serai Washington បតសំភារចាឡូណានីងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនឹងជាអតីតតំណាងរាស្ត្រលោកអ៊ុំសំអានដែលមានប័ណ្ណពិសោធន៍ធ្វើការនៅក្នុងរដ្ឋាភិបាលជាតិមួយអាណត្តិក្នុងនីតិកាលទី5ថាការតែងតាំងរដ្ឋលេខាធិការក្រសួងយុត្តិធម៌លោកកឹមសន្តិភាពជានាយខុទ្ទកាល័យលោកឈៀមជីបអនុប្រធានទី1សភាដែលជាឪពុកក្មេកនោះអាចនឹងបង្កើតឲ្យមានអំពើពុករលួយមុខតំណែងថ្មីរបស់លោកកឹមសន្តិភាពនេះគឺបន្ថែមលើការងារបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងយុត្តិធម៌លោកជាមជីបត្រូវបានសភាបោះឆ្នោតជ្រើសតាំងជាអនុប្រធានទី1រដ្ឋសភាកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021នេះដើម្បីជំនួសលោកងួនញិលដែលបានទទួលមរណភាពលោកជាមជីបត្រូវបានសភាបោះឆ្នោតជ្រើសតាំងជាអនុប្រធានទី1រដ្ឋសភាកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ដើម្បីជំនួសលោកងួនញិលដែលបានទទួលមរណភាពរដ្ឋាភិបាលលោកហ៊ុនសែនរងការិយគុណជាបន្តបន្ទាប់ថាតែងតាំងក្រុមគូសានិងកូនកូនរបស់មន្ត្រីក្រាក់ក្រាក់ឲ្យកាន់តំណែងខ្ពស់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងសភាជាតិជាដើមចាលោកឈៀមជីបធ្លាប់រងការិយគុណនៅរឿងអាស្រូវលេខធ្លោខាងកັບកេងលុយរដ្ឋាភិបាលនិងការបញ្ជាឲ្យតៃកុងបើកឡានរត់ក្រៅដែលបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យប្រជារដ្ឋម្នាក់ស្លាប់និងរងរបួសជាលោកអ្នកនាងជាទីមេត្រីតាក់ទងបញ្ហានេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសំណងជាមួយលោកអ៊ុំសំអានតំណាងរាជគណៈបក្សសង្គ្រោះជាតិដូចតទៅជំរាបសួរអៃដាំចាបាទជំរាបសួរបាទអ្នកស្រីចាសុខសប្បាយអៃដាំចាបាទសុខសប្បាយការតែងតាំងកូនប្រសាររបស់លោកជាមជីបគឺលោកកឹមសន្តិភាពនឹងជានាយខុទ្ទកាល័យចាហើយតកតងនឹងបញ្ហានេះជាបឋមចង់ឲ្យអៃដាំចាប់អារម្មណ៍មុនសិនថាតើលោកយល់ឃើញយ៉ាងម៉េចដែរនៅពេលដែលទទួលបានព័ត៌មានបែបនេះចាបាទជារឿងហួសចិត្តថារឿងនឹងដូចតែមានជាមួយនៅលើលោកតែពុកក្មេកនឹងជាអនុប្រធានទីមួយរដ្ឋសភាហើយកូនប្រសានឹងជានាយកខុទ្ទកាល័យទៅវិញហ្នឹងដូចថាកម្ពុជាដូចខ្វះទុនធានមនុស្សខ្វះអ្នកដែលមានសមត្ថភាពច្បាប់សហលេខាធិការមន្ត្រីរាជការស៊ីវិលនៃប្រជាជាតិកម្ពុជា
វាចែកអំពីការជ្រើសរើសមន្ត្រីរាជការហ្នឹងដោយស្មើភាពនិងសមត្ថភាពដូច្នេះវាត្រូវមានការជ្រើសរើសដោយការប្រកួតប្រជែងអញ្ចឹងណាដោយការសម្ភាសដោយការវាតម្លៃត្រឹមត្រូវហ្នឹងក៏ប៉ុន្តែនៅកម្ពុជាយើងដឹងហើយដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងគឺដឹកនាំដោយបកពួកនិយមក្រុមគូសានិយមអាហ្នឹងយើងឃើញអញ្ចឹងគ្រប់ក្រសួងគ្រប់ស្ថាប័នយើងមើលនៅខាងក្រសួងរដ្ឋធម្មនុញ្ញហ្នឹងលោកសួយសែនហ្នឹងតែងតាំងកូនរបស់គាត់ជារដ្ឋលេខាធិការហ៎មើលលោកអមយន្តៀងដែលជាអង្គភាពប្រឆាំងអំពើពុករលួយហ្នឹងផងដែរគាត់តែងតាំងកូនរបស់គាត់ទាំងពីរហ្នឹងជាជំនួយការស្មើនឹងតំណស្មើនឹងរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអញ្ចឹងទៅហើយយើងមើលក្នុងស្ថាប័នរដ្ឋហ្នឹងកូនអ្នកធំអ្នកធំហ្នឹងគឺកាន់តំណែងច្រើនមែនទែនហើយកាន់តំណែងធំធំទៀតដោយលោកសៃសំអល់គាត់ជារដ្ឋមន្ត្រីក្រសួងបរិស្ថានជាកូនរបស់លោកសៃឈុំហើយមើលចៅខេតសៀមរាបលោកទាសៃហាកូនលោកទាបាញ់មើលអភិបាលខេតត្បូងឃ្មុំក៏ជាកូនបង្កើតរបស់លោកជាមយាបជាដើមអាហ្នឹងយើងឃើញថាដូចថាឥឡូវនេះគឺថានៅក្នុងគណៈបព្វជិជនមិនមានជាយុវជនបន្តវេនទេជាតំពាំងស្នងរស្មីទេមិនមានប៉ុន្តែជាយុវជនបន្តពូជទៅវិញមានថាដល់ពូជរបស់គេបានអាចឡើងធ្វើជាធំបានណាឡើងធំបានណាអញ្ចឹងដូចធ្វើឲ្យកូនខ្មែរយើងតែខំរៀនសូត្រខំសិក្សាដែលមានសមត្ថភាពដែរនោះมันអាចទៅកាន់កិច្ចការរដ្ឋការតំណែងធំបានដើម្បីដឹកនាំប្រទេសជាតិបានក្នុងការសម្រេចចិត្តណាយើងមើលនៅអាមេរិកនេះគេមានច្បាប់របស់គេដើម្បីហាមឃាត់មិនឲ្យយកសាច់ញាតិមកកាន់តំណែងធំនៅក្នុងរដ្ឋាភិបាលបានណាក៏ប៉ុន្តែលោកសុរសានថាចុះដូណាត្រាំតែងតាំងកូនរបស់គាត់នឹងកូនប្រសាឯនោះក្នុងសេតាភិមានហ្នឹងគេតែងតាំងគ្រាន់តែតំណែងទីប្រឹក្សាដែលអាចមានទូរនីតិក្នុងការសម្រេចចិត្តទេដូច្នេះតំណែងដែលមានការសម្រេចចិត្តគឺมันអាចតែងតាំងបានទេក្នុងរដ្ឋាភិបាលរបស់អាមេរិកគេមានច្បាប់របស់គេចែកអញ្ចឹងដល់កម្ពុជាយើងអត់មានច្បាប់ហ្នឹងទេអត់មានច្បាប់ដើម្បីហាមឃាត់មិនឲ្យតែងតាំងក្រុមគូសានៅក្នុងសាច់ញាតិនៅក្នុងក្រសួងនៅក្នុងស្ថាប័នរដ្ឋហ្នឹងណាយើងរដ្ឋាភិបាលគួរតែរៀបចំសាស្ត្រាគួរតែរៀបចំច្បាប់មួយដើម្បីហាមឃាត់កុំឲ្យតែងតាំងសាច់ញាតិឬក៏បងប្អូនអីនៅក្នុងក្រសួងស្ថាប័នតែមួយអញ្ចឹងហ្នឹងវាធ្វើឲ្យបង្កភាពអយុត្តិធម៌ខ្ញុំសូមប្រសាសន៍អៃដំតិចដោយសារអៃដំមានប្រសាសន៍ថាការតែងតាំងជាលក្ខណៈតវងតកូលដើម្បីតែងតាំងជាសាច់ញាតិអីចឹងតើវាមានជាប់ពាក់ព័ន្ធអីទៅនឹងអំពើពុករលួយឬក៏មានភាពអវិជ្ជមានយ៉ាងម៉េចទៅដល់ស្ថាប័នរដ្ឋសភាយ៉ាងដឹងហើយជាស្ថាប័នដែលធ្វើការសម្រេចចិត្តដោយអៃដំមានប្រសាសន៍អញ្ចឹងជាស្ថាប័នជាតិមួយហើយមានរៀបចំច្បាប់អីផ្សេងៗសម្រាប់ប្រទេសជាតិតើវាមានផលប៉ះពាល់ជាអវិជ្ជមានយ៉ាងម៉េចទៅប្រសិនបើមានការតែងតាំងអីរបៀបដូចនេះនឹងចា៎ការតែងតាំងគូនភាសាខ្លួនឯងជានាយកខត្តកាឡាអញ្ចឹងវាធ្វើឲ្យមានអំពើអយុត្តិធម៌ក្នុងការជ្រើសរើសមន្ត្រីរាជការកាន់តំណែងហ្នឹងទី1ទី2វាបង្កនៅអំពើពុករលួយនៅក្នុងស្ថាប័នហ្នឹងបាក់ពួកនិយមនៅក្នុងស្ថាប័នហ្នឹងអាហ្នឹងអាចមានតម្លាភាពក្នុងការដឹកនាំអាហ្នឹងយើងយើងឃើញអញ្ចឹងដូចក្រសួងលោកចោមបិសិទ្ធពីមុនអញ្ចឹងលោកហ៊ុនសែនក៏ធ្លាប់ពីគាត់ដែរដាក់បាក់ពួករបស់គាត់ប្រពន្ធកូនរបស់គាត់ហ្នឹងជានាយកខុតកាឡៃហើយកូនអីអញ្ចឹងជាអីកាន់លុយកាន់រាជវត្ថុអូខេរាជយើងអញ្ចឹងទៅណាឃើញថាបាក់ពួករបស់គាត់ហ្នឹងដាក់ក្នុងក្រសួងហ្នឹងអាហ្នឹងយើងឃើញកន្លងមកប៉ុន្តែយើងទៅរិះគន់យ៉ាងម៉េចលោកហ៊ុនសែនក៏តែងតាំងកូនរបស់គាត់ធំធំដែរណាលោកហ៊ុនម៉ាណែតកាន់ជាមេជាការកងតបជើងគោកហើយលោកហ៊ុនម៉ាណីជាប្រធានគណៈកម្មការរដ្ឋសភាលោកហ៊ុនមនិតកាយ3នៅក្រសួងការពារជាតិអីកូនប្រសាគាត់លោកឌីវិជាអីជាស្នងការរងអគ្គស្នងការរងនគរបាលជាតិអីហ្នឹងគឺឃើញចាស់ស្ដែងអញ្ចឹងហើយលោកខាន់សិវឿនជាកូនដែលក្មួយប្រសាលោកហ៊ុនសែនកាន់មេប៉ូលីសអញ្ចឹងណាដូច្នេះគាត់មិនអាចបន្ទោសគេបានទេព្រោះគាត់បាក់ពួកនិយមដែរតែងតាំងកូនសាធុំធុំដែរហ្នឹងយើងឃើញអញ្ចឹងណាបើកាលណាយើងតែងតាំងកូនបង្កើតឬសាច់ញាតិរបស់ខ្លួននៅក្នុងក្រសួងស្ថាប័នតែមួយឬក៏ក្នុងស្ថាប័នរបស់ហ្នឹងគឺធ្វើឲ្យមានបាក់ពួកនិយមអំពើពុករលួយនៅក្នុងការដឹកនាំប្រទេសជាតិធ្វើឲ្យយុវជនដែលគាត់ជាទំពាំងស្នងសរសៃជាអ្នកបន្តពេលនោះអត់មានឱកាសដើម្បីទៅកាន់តំណែងទាំងអស់ហ្នឹងដល់ទោះបីគេមានសមត្ថភាពឬខំរៀនទៅដល់ក្រៅប្រទេសក៏ដោយបាទចាអៃដាមបានដឹងហើយដោយអៃដាមលើកជាឧទាហរណ៍ហ្នឹងថាមានកូនអៃដាមអោមយន្តៀងអីជាអង្គភាពប្រឆាំងអំពើពុករលួយប៉ុន្តែកន្លងមកគាត់ធ្លាប់បានបកស្រាយដែរថាកូនគាត់មានសមត្ថភាពនៅក្នុងការធ្វើការដោយករណីលោកគឹមសន្តិភាពនេះអញ្ចឹងបើសិនជាមានការលើកឡើងថាកូននោះមានសមត្ថភាពគាត់មានសមត្ថភាពក្នុងការបំពេញការងារតើនៅតែមានជាប់ពាក់ព័ន្ធទៅនឹងដំណោះផលប្រយោជន៍ដែរទេនៅក្នុងស្ថាប័នតែមួយដែលមានឪពុកផងកូនផងឬក៏ជាសាច់ញាតិក្រុមគ្រួសារនឹងចា៎កូនគាត់អាចរៀនបានខ្ពង់ខ្ពស់មានសមត្ថភាពក៏ប៉ុន្តែត្រូវឲ្យមានការប្រកួតប្រជែងមានការជ្រើសរើសមន្ត្រីការដោយការប្រកួតប្រជែងដោយសមត្ថភាពឲ្យគេមានដាក់ពាក្យមកដើម្បីប្រកួតប្រជែងជ្រើសរើសដោយតម្លាភាពដោយសមត្ថភាពដោយស្មារតីគ្នាអានឹងបានវាអាចប៉ុន្តែក៏
តែងតែលើកដែរថាមានការប្រកួតប្រជែងអីសមត្ថភាពអីមានការប្រឡងមានការអីអញ្ចឹងណាចាដាក់ឲ្យប្រកួតប្រជែងហ្នឹងក៏ប៉ុន្តែដល់ការសម្រេចហ្នឹងគឺសម្រេចទៅលើមានដំណំនៅដែរហ្នឹងគាត់សម្រេចយកទៅក្រុមគូសាគាត់ប៉ពួកគាត់ទៅធ្វើឲ្យល្អមើលដូចជាឆាលខោនអញ្ចឹងមិនមានជិះរៀជារឿងនឹងដោយការប្រគល់បញ្ជាញដោយស្មារតីភាពគ្នាដោយអនុលោមទៅតាមច្បាប់សាលាគណៈកម្មការមន្ត្រីរាជការស៊ីវិលដែលទេតម្រូវឲ្យជ្រើសរើសដោយសមត្ថភាពដោយស្មារតីភាពគ្នាណាអានោះយើងឃើញជាក់ស្ដែងអញ្ចឹងហើយសូម្បីយើងមើលការសាងសង់ប្រសិទ្ធភាពកន្លងមកក៏បែរជាលោកជាមជីមនឹងជ្រើសរើសក្រុមហ៊ុនឲ្យមានការដេញថ្លៃយ៉ាងដែរដេញថ្លៃសាងសង់ប្រសិទ្ធភាពប៉ុន្តែចុងក្រោយគាត់យកកូនប្រសាគាត់ធ្វើសាងសង់ប្រសិទ្ធភាពអញ្ចឹងណាអានោះវាអត់មានតម្លាភាពទេអាស្រ័យលើពួកគាត់ណែសម្រេចតែសម្រេចនោះគឺមិនសម្រេចដោយយុត្តិធម៌ទៀតដោយអយុត្តិធម៌អានោះយើងឃើញជាក់ស្ដែងអញ្ចឹងចា៎អាយដាំអរគុណច្រើនឥឡូវងាកមករឿងស្ថានភាពយើងដឹងហើយថាលោកគឹមសន្តិភាពនេះកន្លងមកគឺខាងសហគមន៍ខ្មែរនៅជាពិសេសគឺនៅខាងប្រទេសអូស្ត្រាលីនឹងតែម្ដងដែលតែងតែលើកឡើងថាគាត់នឹងគឺជាក្រុមមនុស្សដែលដឹកនាំសំខាន់នៅក្នុងការទៅធ្វើឲ្យខ្មែរនៅក្រៅប្រទេសនឹងមានការបែកបាក់សាមគ្គីទៅបំបែកបំបាក់ខ្មែរបញ្ហានេះធ្វើឲ្យសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសនៅអូស្ត្រាលីនៅអីនឹងគឺមិនពេញចិត្តទេតើអាយដាំមើលឃើញចំណុចវិជ្ជមានឬក៏អវិជ្ជមានយ៉ាងម៉េចទៅដល់បញ្ហានេះចាដែលតួអង្គគាត់ឥឡូវនេះក៏ខ្លាយទៅជាខតការឡៃដឹកនាំរដ្ឋសភាជាតិអីទៅទៀតតើមានការរិះគន់បែបនេះគួរតែយ៉ាងម៉េចទៅវិញទៅអាយដាំចាមែនគាត់ទៅបំបែកបាក់បំបែកបំបាក់ខ្មែរយើងនៅប្រទេសអូស្ត្រាលីហ្នឹងឲ្យសហគមន៍ខ្មែរហ្នឹងមានការស្អប់ខ្ពើមគ្នាទៅបង្កើតសាខាគណៈបព្វជិជននៅក្រៅប្រទេសហ្នឹងហើយខ្មែរយើងនៅក្រៅប្រទេសភាគច្រើនគេមិនគ្រប់គ្រងគណៈបព្វជិជនទេប៉ុន្តែខ្លះឃើញផលប្រយោជន៍តាមរយៈការរុស្ស៊ីឬក៏ខ្លះនិស្សិតអីគាត់អត់ជាពេញចិត្តទេក៏ប៉ុន្តែដោយសារគាត់បានអាហាររូបករណ៍តាមរយៈរដ្ឋាភិបាលហ្នឹងមករៀននៅអូស្ត្រាលីជាដើមមិនចេះតែគ្រប់គ្រងណាខ្មែរយើងនៅអូស្ត្រាលីហ្នឹងក៏គេមិនពេញចិត្តដែរចំពោះដែលលោកគឹមសន្តិភាពហើយនឹងខាងដំណងគណៈបព្វជិជនយុវជនគណៈបព្វជិជនមួយចំនួនហ្នឹងទៅបង្កើតគណៈបកនៅប្រទេសអូស្ត្រាលីហ្នឹងហើយបំបីបបាក់សាមគ្គីភាពក្នុងចំណោមខ្មែរយើងឲ្យមានការរើសអើងគ្នាមានការស្អប់ខ្ពើមគ្នាហ្នឹងយើងឃើញអញ្ចឹងហើយប្រទេសជាតិប្រតัยគេមិនចង់ឲ្យគណៈបកឲ្យតែជាគណៈបកផ្ដាច់ការគណៈបកកុំនេះដោយគណៈបព្វជិជនហ្នឹងទៅជន់ទឹកដីរបស់គេដូចនៅអូស្ត្រាលីក៏ដោយដូចនៅអាមេរិកនៅប្រទេសអឺរ៉ុបជាដើមហ្នឹងអាយដាំមួយវិញទៀតតកតងទៅនឹងការងារនៅក្នុងរដ្ឋសភាដែលដាំធ្លាប់ធ្វើការមានបទពិសោធន៍នៅក្នុងរដ្ឋសភាជាតំណាងរាស្ត្រមួយរូបនៃគណៈបកសង្គ្រោះជាតិនឹងតើមានជាសារអ្វីដែលចង់ឲ្យមានការកែតម្រង់ឲ្យស្ថាប័នជាតិមួយនេះបានដំណើរការទៅបានល្អដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋនិងប្រទេសជាតិនឹងចា៎បាទដើម្បីឲ្យស្ថាប័នរដ្ឋសភាហ្នឹងដំណើរការល្អដោយមិនប្រកាន់បកពុនិយមក្រុមគូសានិយមអីអាហ្នឹងដល់យើងធ្វើម៉េចអនុវត្តទៅតាមសហលក្ខណកៈមន្ត្រីស្ការស៊ីវិលនៃប្រជាជនជាតិកម្ពុជាក្នុងការជ្រើសរើសបុគ្គលិកឬមន្ត្រីស្ការនៅក្នុងស្ថាប័នកម្ពុជារបស់ជាតិហ្នឹងក្នុងរដ្ឋសភាហ្នឹងក៏ប៉ុន្តែយើងឃើញកន្លងផុតនេះមានការតែងតាំងហ្នឹងសិតតែកូនប្រសាខ្ញុំសូមមិនលើកឈ្មោះទៅចាស់ព្រោះពួកគាត់ហ្នឹងធ្លាប់ជាខ្ញុំស្គាល់ច្បាស់ធ្លាប់ធ្វើការនៅរដ្ឋសភាហើយធ្លាប់ជាអតីតជាមិត្តភក្តិផងដែរពួកគាត់ហ្នឹងគឺថាសិតជាកូនប្រសាបពុរយមមានទៀតហើយមានមតិឆ្កែក្នុងរដ្ឋសភាគេធ្លាប់ឲ្យឯកសារដែលប្រកាន់បពុឬអំពើពុករលួយនៅក្នុងរដ្ឋសភាឲ្យមកខ្ញុំដែរក៏ខ្ញុំនៅជាតំណាងនេះណាចា៎ដោយសារគាត់ជឿចាប់ដែរគាត់ធ្វើការនៅក្នុងរដ្ឋសភាហ្នឹងយូរហើយក៏ប៉ុន្តែអត់បានឡើងឋានៈឬតួនាទីអីបានក្រុមគូសាគេបពុគេកូនចៅរបស់គេហ្នឹងសាច់ញាតិរបស់គេហ្នឹងដល់គាត់នៅតែឋានៈតូចដដែលហើយអត់មានតួនាទីអីក្នុងនោះក៏ការសម្រាប់ចិត្តដឹកក្នុងការដឹកនាំនៃស្ថាប័នក្នុងរដ្ឋសភាហ្នឹងឃើញជាក់ស្ដែងយ៉ាងឯងមានអំពើពុករលួយជាច្រើននៅក្នុងស្ថាប័នសភាលោកសុនឆៃក៏ធ្លាប់បានលើកកន្លងមកដែរទិញម៉ាស៊ីន printer សិតរាប់ម៉ឺនដុល្លារដល់ទូជាហ្នឹងសិតរាប់ម៉ឺនដុល្លារយើងឃើញអញ្ចឹងហើយទិញឡានឲ្យប្រធានគណៈកម្មការសភាហ្នឹងក៏តម្លៃហ្នឹងដោយថាខុសទីផ្សារផងដែរហ្នឹងយើងឃើញជាក់ស្ដែងអញ្ចឹងមានអំពើពុករលួយច្រើនមែនទែនហើយបកពុនិយមច្រើនមែនទែននៅក្នុងស្ថាប័នសភាហ្នឹងបើសិនជាយើងគ្មានសាច់ញាតិបងប្អូនបពុនៅក្នុងនោះទេគឺมันអាចឡើងទូរនីតិនឹងតំណបានទេអញ្ចឹងមានអ្នកជួយចាប់ចាស់ធ្វើការរដ្ឋសភាដែលពួកគាត់បានប្រាប់ខ្ញុំនៅពេលដែលខ្ញុំធ្វើដំណើររះទៅកម្ពុជាតើបុគ្គលបែបណាទៅដែលគួរតែនៅក្នុងតំណែងជាគណៈខុតការឡៃអីនេះនឹងចាស់ចំពោះអាយដាមដែលធ្លាប់ធ្វើការនឹងអាយដាមចង់បានជាបុគ្គលរបៀបម៉េចទៅវិញចាស់បាទបុគ្គលដែលធ្វើការនឹងគឺគួរជាបុគ្គលមិនមានជាសាច់ញាតិប្រគូនភាសាអញ្ចឹងឬបងប្អូនអញ្ចឹងគួរតែអ្នកផ្សេងដែលមិនចប់សាច់ញាតិហើយដែលមានសមត្ថភាពក្នុងការដឹកនាំហើយមានចំណេះដឹងខ្ពស់ដើម្បីដឹកនាំកិច្ចការហ្នឹងអាហ្នឹងមិនធ្វើការទៅមានតម្លាភាពហើយនឹង
មានភាពអយុត្តិធម៌ក្នុងការដឹកនាំអត់មានអំពើពុករលួយអត់មានបព្វនិយមនៅក្នុងការដឹកនាំអាហ្នឹងឲ្យជ្រើសរើសហ្នឹងជ្រើសរើសទៅតាមច្បាប់លក្ខណៈមន្ត្រីឆាស៊ីវិលនៃប្រជាជាតិកម្ពុជាទៅគឺមានថាជ្រើសរើសដោយសមត្ថភាពគ្នាដោយសមត្ថភាពអាហ្នឹងដោយការប្រគល់វិជ្ជាដោយការបលហប្រគល់វិជ្ជាអាហ្នឹងมันអាចជ្រើសរើសបានម្នាក់ដែលស្អាតស្អំមិនប្រកាន់បព្វពួកអាហ្នឹងបើសិនជាដាក់ជាបងប្អូនខ្លួនឯងហ្នឹងគឺប្រកាន់បព្វពួកគេថាខ្មែរយើងថាទ្របមូលហ្មងអាហ្នឹងបាត់បែកទ្របព្រោះមិនថាបើសិនជាអោជាអនុប្រធានទី1រដ្ឋសភាឲ្យកូននាយកខុតកាឡៃចង់កັບកេងលុយសភាចាយខុសក្នុងការអព្ភិអំពើពុករួយយ៉ាងម៉េចក៏បានដែរណាយើងឃើញចាស់ឡើងកន្លងមកនៅក្នុងស្ថាប័នរដ្ឋគឺកើតមានច្រើនណាបាទអរគុណច្រើនអៃដាំអ៊ំសំអាតដែលអៃដាំបានចំណាយពេលមានតម្លៃចូលរួមផ្ដល់សម្ភារឲ្យវិទ្យុអេស៊ីសេរីនៅពេលនេះចាសសូមជំរាបលានិងអរគុណចាសបាទសូមអរគុណសូមជំរាបលាចាសលោកនាងទៅបានស្ដាប់បទសម្ភាររបស់អ្នកស្រីខែសំណងជាមួយលោកអ៊ំសំអាតតំណាងរាគណៈបកសង្គ្រោះជាតិជុំវិញប្រតិកម្មនៃការតែងតាំងលោកកឹមសន្តិភាពជានាយខុទ្ទកាល័យរដ្ឋសភាចាន់លោកណានៀងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអធិស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះជាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា